ដូចតនេច្រើននឹកឃើញថាប្រពន្ធទៅផ្សារក៏ចង់ទៅមួយប្រពន្ធទៅហើយក៏ដុបប្រពន្ធទៅផ្សារអញ្ចឹងទៅហើយតទៅពេលដើរទិញម្ហូបអីអញ្ចឹងទៅក៏នឹកឃើញប្រទេសអីគេលក់ស្អីគេទឹកខ្មៅហ្នឹងអត់ស្គាល់ថាអ្វីជាទឹកសម្រងទេអញ្ចឹងទេយើងក៏បានលើកយកមកមើលអញ្ចឹងទៅគឺថាអានេះនឹងស្អីគេតោះឲ្យសួរអ្នកលក់បានអ្នកលក់ប្រាប់យើងថាអានេះជាប្រភេទភេសជ្ជៈទឹកសម្រងអីចឹងណាខ្ញុំបាទឈ្មោះឈឹមទីតូជាម្ចាស់សិប្បកម្មទីតូផលិតទឹកសម្រងដែលមានទីតាំងនៅភូមិស្វាយឃុំបឹងរាំងស្រុកគំរៀងខេត្តបាត់ដំបងបើសិនជាធ្វើគ្រូយើងបានប្រាក់ខែជំនាន់ហ្នឹងតិចតួចទេមិនដូចសម័យឥឡូវថាគ្រូយើងសម័យឥឡូវគឺប្រាក់ខែគ្រាន់ណាស់ដូច្នេះយើងមិនបានជាចាប់អារម្មណ៍ទៀតទៅក៏យើងបានឈៀងចូលមកខាងកាស៊ីណូនេះតែម្ដងធ្វើការបដាយើងយកចិត្តទុកដាក់ការងារអញ្ចឹងទៅក៏មានការលើកទឹកចិត្តពីថៅកែអីចឹងទៅយើងក៏បានឡើងទៅជើជាមេការអីចឹងណាក៏បានប្រាក់ខែគ្រាន់ពេលដែលបានប្រាក់ខែដំបូងភ្លាមគឺស្រោតបញ្ជូនយកទៅឲ្យម្ដាយហើយពីព្រោះអីឪពុកឈឺនៅផ្ទះខ្លាំងធ្វើរហូតបានជាង20ឆ្នាំហ្នឹងគឺកូវីដចូលមកដល់ព្រឹបអត់មានការងារធ្វើគេចាប់ផ្ដើមបើកវិញហើយកាស៊ីណូប៉ុន្តែខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាដូចជាមិនចង់ចូលទៀតហ្នឹងហើយអញ្ចឹងខ្ញុំនៅខាងក្រៅនេះវាអត់មានអីត្រូវធ្វើអីទាំងអស់ខ្ញុំគិតថាខ្ញុំចង់ចាប់អាជីពមួយផ្ទាល់ខ្លួននៅខាងក្រៅដូចតនេច្រើននឹកឃើញថាប្រពន្ធទៅផ្សារក៏ចង់ទៅមួយប្រពន្ធទៅហើយក៏ដុបប្រពន្ធទៅផ្សារអញ្ចឹងទៅហើយតទៅពេលដើរទិញម្ហូបអីអញ្ចឹងទៅក៏នឹកឃើញប្រទេសអីគេលក់ស្អីគេទឹកខ្មៅហ្នឹងអត់ស្គាល់ថាអ្វីជាទឹកសម្រងទេតោះឲ្យសួរអ្នកលក់បានអ្នកលក់ប្រាប់យើងថាអានេះជាប្រភេទភេសជ្ជៈទឹកសម្រងអីអញ្ចឹងណាហូបបន្តិចទៅមានអារម្មណ៍ថាវាដូចជាឆ្ងាញ់ជំនួយសុខភាពច្រើនដូចជាជំនួយប្រព័ន្ធរំលាយអាហារយើងបានស្រួលហើយជួយដំណើរការសាយឈាមបានដើររត់ល្អអញ្ចឹងណាហ្នឹងហើយហើយម្យ៉ាងទៀតធ្វើឲ្យវាតិចក្នុងអីបាត់ស្រេចទឹកអីចឹងទៅអញ្ចឹងខ្ញុំក៏នឹកឃើញថាចង់យកទៅផ្ទះដើម្បីដាក់ធ្វើគេដែរមើលទៅខ្ញុំក៏ទិញគ្រាប់សម្រងមួយចំនួនហ្នឹងមកដើម្បីយកមកសាកផលិតធ្វើនៅផ្ទះយើងបានជាភេសជ្ជៈហ្នឹងហើយក៏យើងចែកបងប្អូននៅក្បែរផ្ទះហូបបន្តិចម្នាក់ទៅណាបាន feedback ពីគាត់មកវិញថាទឹកសម្រងយើងឆ្ងាញ់ក៏មានទឹកចិត្តខំធ្វើអាហ្នឹងថែមបន្តិចទៀតទៅក៏ច្រកដបយកទៅលក់កន្លែងប្រពន្ធដែលគាត់លក់ឲ្យវ៉ាន់ចាប់រួយបន្តិចតួចនៅផ្សាររាត្រីហ្នឹងយកទៅដាក់អញ្ចឹងទៅក៏មានការទិញបន្តរហូតនៅពេលដែលយើងធ្វើភ្លាមណាមានបញ្ហាដូចជាទុកអត់បានយូរទេត្រឹមតែ2ថ្ងៃអីចឹងទៅក៏ខូចហើយចឹងទៅយើងក៏បានព្យាយាមថាធ្វើម៉េចដើម្បីឲ្យសម្រងហ្នឹងរក្សាបានយូរថ្ងៃដើម្បីងាយស្រួលក្នុងការទុកដាក់ក៏ research ចឹងទៅក៏តាក់ទងទៅនឹងខាងក្រសួងគាត់ក៏ឲ្យយើងចុះបញ្ជីអីចឹងទៅដើម្បីធ្វើការផលិតទឹកសម្រងនោះបានត្រឹមត្រូវយើងចាប់ផ្ដើមចូលក្នុងប្រព័ន្ធទៅយើងមានការរៀនសូត្រចឹងទៅយកមកអភិវឌ្ឍទឹកសម្រងរបស់យើងណាដើម្បីឲ្យវាคล้ายទៅជាទឹកសម្រងដែលមានគុណភាពល្អអនាម័យតាមស្តង់ដាររបស់គេprocess វាហ្នឹងគឺយកមកដល់គឺយើងចាប់ផ្ដើមស្រោះទឹកក្តៅដាក់វាស្រោះចឹងទៅដើម្បីឲ្យរីកបានយើងធ្វើការបកសបកអីចឹងទៅដើម្បីដកយកសបកហើយនឹងគ្រាប់ចេញទៅសល់សាច់ដាក់ស្បៃច្បាច់ដើម្បីយកទៅសាច់ទេណាពេលដែលបានសាច់សុទ្ធនឹងហើយយើងយកមកធ្វើការដាំស្លទៅដើម្បីឲ្យក្លាយទៅជាភេសជ្ជៈយើងតែម្ដងហ្នឹងហើយពេលដែលយើងដាក់លក់លើទីផ្សារហ្នឹងទៅវាជួបបញ្ហាដូចជាងាយខូចរសជាតិអត់តាមស្តង់ដារម្ដងប្រែប្រួលចុះដែលយើងអត់ទាន់បានចូលក្នុងប្រព័ន្ធតទៅពេលយើងចូលទៅក្នុងប្រព័ន្ធទៅយើងបានរៀនបច្ចេកទេសតាមអង្គការដែលគាត់ហៅយើងទៅសិក្ខាសាលាហ្នឹងហើយយើងចេះមកយើងធ្វើឲ្យរសជាតិមានស្តង់ដារឡើងវិញនឹងរក្សាគុណភាពរសជាតិនៅដដែលអញ្ចឹងទេឧបសគ្គហ្នឹងគឺខ្ញុំអាចដោះស្រាយបានដែរបន្ទាប់មកពេលដែលយើងយកឲ្យ supplier យើងយកចំនួនតិចមែនតើដោយសារថាទី1គាត់ពិបាកទុកដាក់អញ្ចឹងបញ្ហាកន្លឹះដែលខ្ញុំជួបបញ្ហាគឺផលិតផលរបស់យើងត្រូវការកន្លែងត្រជាក់
ភរិយាខ្ញុំគាត់បានជួយលើកទឹកចិត្តនៅពេលដែលខ្ញុំបានផលិតភេសជ្ជៈហ្នឹងទៅភាសាគ្នាទៅធម្មតាយើងធ្វើអីជាមួយគ្នាអញ្ចឹងទៅមិនសូវមានបញ្ហាទេហើយគាត់ក៏ជួយគ្រប់គ្រងពេលខ្លះខ្ញុំចង់បោះបង់ចោលភាសាដោយសារតែយើងអត់មានជំនាញខាងបច្ចេកទេសនឹងដែរប៉ុន្តែគាត់នៅតែព្យាយាមឲ្យកម្លាំងចិត្តយើងជួយគាត់បានបន្តិចបន្តួចទេពីមុនមកគឺខ្ញុំចាប់ផ្ដើមជាមួយគាត់ដំបូងគឺខ្ញុំ research ជាមួយគាត់រហូតអញ្ចឹងណាសម្រាប់ខ្ញុំជាគ្រួសារផងគាត់គឺគាត់មនុស្សល្អអរគុណដល់ភរិយាខ្ញុំដែលគាត់បានជួយលើកទឹកចិត្តខ្ញុំតាំងពីដើមមកមិនដែលមានបញ្ហាអីទេហ្នឹងហើយដោយសារថាយើងទាំងពីរដូចចុះសម្រុងគ្នាតាំងពីដើមមកម៉េះនៅពេលដែលខ្ញុំចូលកម្មវិធី iStory គាត់បានតម្រង់ទិសរបស់ខ្ញុំបានច្រើនតាក់ទងទៅនឹងការធ្វើ innovation ហ្នឹងគឺ innovation ហ្នឹងមិនថានៅកន្លែងណាមិនថានៅទីណាឯងគឺយើងអាចមានការគិតដល់កន្លែងហ្នឹងទាំងអស់អញ្ចឹងការធ្វើ innovation ហ្នឹងទាមទារឲ្យយើងមានការសង្កេតហ្មត់ចត់ដើម្បីយើងចាប់ឲ្យបានចំណុចសំខាន់ដើម្បីយើងធ្វើការកែប្រែវាម្ដងតិចម្ដងតិចប៉ុន្តែយើងធ្វើរបស់ដែលកំពុងតែធ្វើរាល់ថ្ងៃនេះវាមិនសូវល្អទេហើយយើងចង់អាប់ដេតវាគឺយើងធ្វើការកែប្រែបន្តិចទៅដើម្បីឲ្យវាបានគុណប្រយោជន៍ជាងមុនដើម្បីឲ្យបានផលច្រើនជាងមុនចំណាយថ្លៃដើមតិចជាងទៅអានោះហើយដែលយើងបានរៀនកន្លងមកបច្ចុប្បន្ននេះខ្ញុំកំពុងតែបដោតទៅលើបណ្ដាភេសជ្ជៈសម្រងនេះឯងដោយសារថាយើងលក់មួយរយៈនេះមកយើងឃើញថាវាដើរខ្លាំងមែនទែនហើយក៏ប៉ុន្តែយើងចង់ឈានទៅមួយជំហានទៀតគឺដោយយើងប្រើជាភេសជ្ជៈដែលច្រកនៅក្នុងកំប៉ុងវិញណាដោយសារថារាល់ថ្ងៃនេះយើងប្រើភេសជ្ជៈជាដបជ័រអញ្ចឹងយើងត្រូវការរក្សាទុកនៅកន្លែងត្រជាក់ឬក៏ផ្ញើទៅផ្ញើមកយើងត្រូវប្រើទឹកកកអីជួយតែបើសិនជាយើងអាប់ដេតមកតង់ទៀតឲ្យខ្លាយទៅជាភេសជ្ជៈកំប៉ុងអញ្ចឹងទៅយើងក៏អាចទុកនៅខាងក្រៅអីនៅសីតុណ្ហភាពធម្មតាក៏អាចទុកដាក់បានដែរហើយងាយស្រួល